យើងខ្ញុំសូមផ្ដើមសេចក្តីថាយើងនៅចាំថារាជាណាចក្រកម្ពុជាបានលុបចោលកិច្ចសហប្រតិបត្តិការក្នុងផ្នែកមួយជាមួយសហរដ្ឋអាមេរិកនិងអូស្ត្រាលីគឺការធ្វើសម្ពាធយោធាជាមួយគ្នានៅឆ្នាំ2017នោះបាទភាគីខ្មែរបានឲ្យហេតុផលថាប្រទេសកម្ពុជាជាប់រវល់រៀបចំការបោះឆ្នោតបន្តមកនៅឆ្នាំ2018សហរដ្ឋអាមេរិកជួយជំនួយយោធាដល់ប្រទេសកម្ពុជាមកពីរាជរដ្ឋាភិបាលអនុវត្តគោលនយោបាយគៀបសង្កត់បាក់ជំទាស់រហូតមកទល់ពេលនេះប្រទេសទាំងពីរមិនទាន់មានគម្រោងធ្វើសម្ពាធយោធាជាមួយគ្នាទេប៉ុន្តែប្រទេសកម្ពុជាទៅធ្វើសម្ពាធជាមួយចិនវិញហើយបកស្រាយហេតុផលជាសាធារណៈផ្លែកទីមុនលោកវ៉ុនចាន់ឡូតខ្ញុំសូមអធិស្ឋានបាញ់នឹងយើងទុកឲ្យលោកចាំយូរបន្តិចបាទលើកសំណួរទី1របស់ខ្ញុំថាតើវិស័យយោធាប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកអាចរកច្រកចេញបានដែរឬទេដំណើរពេលដែលប្រទេសចិនកំពុងអោបរួមរឹតរួមរឹតរាជអាណាចក្រកម្ពុជាយ៉ាងណែនក្នុងដៃនេះបាទអរគុណលោកហាសាន់និងលោកសួរសហតិកមិនគេលោកបាននេះមិននឹងឆ្លើយតបទៅនឹងសំណួររបស់លោកហាសាន់ខ្ញុំសូមអំលឹកបន្តិចតទៅទៅនឹងអន្តរការរវាងអ្នកជំនួយកម្ពុជាហើយនិងសហរដ្ឋអាមេរិកយើងបានដឹងហើយថាបាននិយាយពីតំបន់កម្ពុជានៅសហរដ្ឋអាមេរិកហើយនៅកម្ពុជាចិនយើងឃើញថាកម្ពុជាសហរដ្ឋអាមេរិកគឺបានដើរមុនមួយជំហានរហូតដល់សហរដ្ឋអាមេរិកក៏ជាអ្នកគ្រប់គ្រងផ្ដល់ទាំងផ្នែកជំនួយហិរញ្ញវត្ថុទាំងវិស័យលោធាចំពោះរបបសង្គមរាជនិយមហើយក៏ជាអ្នកគ្រប់គ្រងទៅដល់ការដណ្ដើមយកឯករាជ្យពីបារាំងផងដែរហើយបន្តទៅទៀតយើងឃើញថាកាន់តែចាស់សំដែងគឺសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងដោយរបបសាធារណរដ្ឋគឺរបបលន់ណល់អញ្ចឹងតំណែងតំណងនេះវាហាក់ដូចជាមិនមានភាពឋិតថេរប៉ុន្មានទេដែលយើងដឹងគឺថាជាគោលការណ៍សហរដ្ឋអាមេរិកគឺប្រកាន់នៅគោលការណ៍ជាតន្ត្រីគឺឈរទៅលើសុចរិតភាពអាមេរិកតំណងមិនគ្រប់គ្រងនៅរបបទាំងឡាយណាដែលដើរប្រឆាំងអំពីសុចរិតភាពដែលដើរប្រឆាំងអំពីប្រជាធិបតេយ្យទេហើយជាពិសេសគឺជារបបដែលមាននៅអ៊ីស្រាអែលចាត់ពួតច្រើនដែលប្រព្រឹត្តនៅឧក្រិដ្ឋកម្មដើម្បីយកមកធ្វើមានធ្វើបានឬក៏ដើម្បីយកមកធ្វើការគ្រប់គ្រងទៅដល់របបមួយបាទអញ្ចឹងនៅក្នុងយុគកាលថ្មីនេះបាទយើងឃើញថាតំណងកម្ពុជានិងអាមេរិកហាក់ដូចជាដល់នៅផ្លូវមួយដែលយើងមិនឃើញថាសន្តិបាតនៅក្នុងការត្រឡប់ក្រោយបាទនេះនៅបបហេតុមួយចម្បងគឺបន្ទាប់ពីមានការរំលាយនៅគណៈបកប្រឆាំងធំគឺគណៈបកសង្គមជាតិចាប់ពីពេលមកដែលយើងឃើញថាតំណងរវាងកម្ពុជាហើយនៅលោកសេរីជារួមដែលឡែកគឺជាមួយនៅសហរដ្ឋអាមេរិកចាប់ផ្ដើមមានភាពរកម្មកកកម្មកករហូតដល់មានការបកប្រឆាំងពីសំណាក់មន្ត្រីទីអាមេរិកចំពោះមន្ត្រីកម្ពុជាមួយចំនួនបាទរហូតឈានទៅដល់ការដក GSP ជាដើមនៅអាមេរិកហើយនៅ EPA នៅសហភាពអឺរ៉ុបហើយនៅមាននៅការផ្ដាច់អ្នកដំណឹងគឺក្នុងការធ្វើសម្ពាធជាមួយនឹងអាមេរិកហើយក៏យើងឃើញមានការប្រកាសនៅក្នុងការបំពេញចោលនៅសភាវិទ្យាល័យដែលសហរដ្ឋអាមេរិកគ្រប់គ្រងផងដែរនេះគឺជាបបហេតុដែលយើងមិនឃើញថាអ្នកដំណឹងកម្ពុជានិងអាមេរិកហាក់ដើរថយក្រោយប៉ុន្តែក៏ស្រាប់តែលេចឡើងនៅវត្តមាននៃអ្នកដំណឹងកម្ពុជានិងចិនដែលមកដល់បច្ចុប្បន្ននេះខ្ល้ายទៅជាអ្នកដំណឹងត្បូងពេជ្រដែលស្ថិតនៅក្នុងកម្រិតខ្ពស់មួយនៃអ្នកដំណឹងរវាងកម្ពុជានិងបណ្ដាប្រទេសដទៃហើយមួយរយៈចុងក្រោយនេះកាន់តែមានការចាប់អារម្មណ៍ថែមទៅទៀតគឺពាក់ព័ន្ធទៅនឹងការធ្វើពលកម្មយោធាហើយនឹងជាពិសេសគឺការពង្រឹងបន្ថែមនៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តធំៗមានពលិកហោះមានផ្លូវល្បឿនលឿននិងជាពិសេសថ្មីនេះគឺពាក់ព័ន្ធទៅនឹង Project Full North ដែលមានការវិភាគមួយចំនួនពីអ្នកជំនាញទាំងជាពិសេសអន្តរជាតិនោះថាជា Project ដែលទំនោរនឹងតបស្ចប់ទៅតាមរយៈកលលេនីកូពីប្រទេសចិនមកឡាវហើយនឹងមកកាន់កម្ពុជានោះបាទបាទដូច្នេះតាមលោកមើលឃើញថាវិស័យយោធាប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកក្នុងដំណាក់កាលនេះខណៈនេះហាក់បីដូចជាពិបាកត្រឡប់ក្រោយលោកសេងវណ្លីលោកយល់ដូចម្ដេចដែរបាទចំពោះសំណួរដដែលមិញចម្លើយយ៉ាងខ្លីខ្ញុំគាត់ថាតំណងផ្នែកសន្តិសុខឬក៏តំណងក្នុងវិស័យយោធារវាងកម្ពុជាជាមួយអាមេរិកនេះខ្ញុំគាត់ថាវាផ្នែកពិបាកស្ដារឡើងវិញហើយអាចនឹងពិបាកក្នុងការបង្កើតទំនុកចិត្តរវាងប្រទេសទាំងពីរជាពិសេសបង្កើតទំនុកចិត្តដល់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នខ្ញុំមើលឃើញថាអាការពិបាកស្ដារទំនុកចិត្តគឺយើងមើលឲ្យឃើញថាវាការសម្បត្តិចិត្តជួកិច្ចសហការផ្នែកយោធាក៏សម្ពាធយោធារវាងកម្ពុជាជាមួយអាមេរិកទៅក៏ដូចជាសម្ពាធពីបច្ចុប្បន្នលោកនៅអាមេរិកក្រោយជាពិសេសក្រោយអំពីការរំលាយគណបក្សប្រជាជាតិឆ្នាំ2017គឺយើងឃើញថាសហរដ្ឋអាមេរិកនិងប្រទេសដៃគូរបស់ខ្លួនដាក់សម្ពាធរដ្ឋាភិបាលចំនួនហ្នឹងដែលជាចំនួនលោកដឹកនាំរៃហ៊ុនសែននោះយ៉ាងខ្លាំងខ្លាបំផុតជាហេតុធ្វើឲ្យរដ្ឋាភិបាលសម័យនោះចាប់ដើមងាកចេញអំពីអធិបតេយ្យរបស់
សម្រាប់ធ្លាប់ពិភពលោកឬក៏គោលការណ៍ប្រជាធិបតេយ្យចាប់ដើមពឹងផ្អែកទៅលើចិនទៅលើវិស័យសេដ្ឋកិច្ចសង្គមនយោបាយហើយការដែលបច្ចុប្បន្នលោកនិងអាមេរិកនៅតែជំរុញដាក់សម្ពាធដាក់ពលកម្មនានាជាពិសេសពាក់ព័ន្ធនឹងការកាត់ផ្តាច់ឬក៏កាត់បន្ថយកិច្ចសហការផ្នែកសេដ្ឋកិច្ចជាដើមនោះក៏ជំរុញឲ្យកម្ពុជាកាន់តែចូលទៅក្នុងកលងនៃអធិបតេយ្យភូមិសាស្ត្រនយោបាយឬក៏ចូលទៅក្នុងយន្តសាស្ត្រធំរបស់ចិនគឺការទាញកម្ពុជាក្នុងចូលក្នុងអន្តរភូមិសាស្ត្រនយោបាយជាចំណុចដែលខ្ញុំគិតថាអ្នកយន្តសាស្ត្ររបស់អាមេរិកចាប់បានមើលឃើញថារយៈពេលកន្លងមកនៃការធ្វើតនកម្មដាក់សម្ពាធនានាមកលើរដ្ឋាភិបាលជំនាន់នោះដែលក្រោមការគ្រប់គ្រងរបស់លោកយមថាក៏មកអាកាមកការគ្រប់របស់លោកយមតៃនេះគឺมันមានប្រសិទ្ធភាពណាស់ហើយมันអាចទាញឲ្យរដ្ឋាភិបាលកម្ពុជាងាកមកអនុវត្តប្រព័ន្ធចិត្តតៃបាក់លំហសេរីភាពក៏ដូចជាការគ្រប់គ្រងកប់ឲ្យនីតិរដ្ឋជាយន្តសាស្ត្រដែលអ្នកមេខានសិក្សារំបានក៏ដូចជាអន្តរជាតិមើលឃើញថាជាភាពបរាជ័យរបស់បច្ចុប្បន្នលោកមូលហេតុចម្បងគឺដោយសារតែការដាក់សម្ពាធទៅរដ្ឋាភិបាលរបស់កម្ពុជាជំនាន់នោះកាន់តែងាកចិនទៅចិនកាន់តែខ្លាំងឡើងហើយអាចណែនាំផ្នែកសន្តិសុខនយោបាយរវាងកម្ពុជាជាមួយចិនក៏ប៉ុន្តែជាលទ្ធផលនៃការរងការសម្ពាធពីបច្ចុប្បន្នលោកហើយជាការចង់បានរបស់រដ្ឋាភិបាលរបស់លោកដឹកចំដឹងសានហើយប្រហែលជាការចង់បានរបស់រដ្ឋាភិបាលបច្ចុប្បន្នដឹកនាំដោយលោកចំដឹងម្នាក់ដែរដោយសារយើងត្រូវដឹងថាដំណាក់ទំនងផ្នែកសន្តិសុខនយោបាយរវាងរដ្ឋាភិបាលបច្ចុប្បន្នជាមួយនឹងចិនគឺវាមានភាពស៊ីចម្រុះខ្លាំងណាស់ដែលប្រទេសសម្បែងមហាអំណាចអាមេរិកខ្ញុំគិតថាតាមរយៈដំណើរទស្សនកិច្ចរបស់រដ្ឋាភិបាលជាតិអាមេរិកកាលពីថ្មីនេះក៏ពិបាកក្នុងការទាញយកកម្ពុជាងាកចេញពីឥទ្ធិពលរបស់ចិនបានដែរប៉ុន្តែគាត់នឹងជាការផ្លាស់ប្ដូរចំហរបស់រដ្ឋាភិបាលរបស់លោក Biden ក្នុងការចូលរួមជាមួយរដ្ឋាភិបាលដើម្បីរក្សាភាពពាក់ព័ន្ធរបស់ខ្លួនជាផ្សេងអាមេរិកដើម្បីឲ្យមានឱកាសក្នុងការធ្វើការជាមួយរដ្ឋាភិបាលបច្ចុប្បន្នទេអាការលើកឡើងតពន់សុខទិន្នយមរបស់លោក Biden ក៏ដូចជាលោក Austin ចំពោះភាពដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្នដឹកនាំដោយលោកយុវរិទ្ធម៉ាណែតដែលសារតែសវនានៃការសិក្សាពី West Point ឬក៏ពីលោកសេរីជាដើមនោះផែជាអាចផ្តល់ឱកាសនិងលទ្ធភាពក្នុងការស្ដារនៅដំណាក់កាលរបស់ខ្លួនជាមួយនឹងកម្ពុជាខ្ញុំគិតថាវាជាការកណនីមួយដែលសាសាបើយើងមើលអំពីឥទ្ធិពលរបស់ចិននាពេលបច្ចុប្បន្នហើយនឹងការដែលកម្ពុជាពង្រីកកិច្ចសហការក៏ដូចជាពង្រីកសមត្ថភាពនៃកិច្ចសហការរបស់ខ្លួនតាមរយៈចិនជាមួយតែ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 មានចិត្តជាមួយចិននឹងវាធ្វើឲ្យសម្រាប់អ្នកតាមដានភូមិសាស្ត្រនយោបាយខ្ញុំមើលឃើញថាវាពិបាកក្នុងការទាញកម្ពុជាវិញដើម្បីឆ្លោះទៅរកតំណែងមួយដែលអបសារដូចការពីមុនខ្ញុំប្រហែលជាអាចមានទស្សនៈនិយមតពន់នឹងការស្ដារតំណែងវិញទៅទៀតតែខ្ញុំគិតថាជាការយ៉ាងហោចណាស់អាមេរិកបានមើលឃើញអំពីកំហុសចិត្តសាស្ត្ររបស់ខ្លួនក្នុងការដាក់សម្ពាធកម្ពុជាហើយធ្វើឲ្យបដកម្មរបស់ថៃបាល់អតីតនឹងចាប់បានងាកមកចិនហើយវាហួសពេលដោយលោកខាសានបានលើកឡើងខាងលើពីទស្សនៈទានរបស់អ្នកវិភាគអន្តរជាតិមួយចំនួនថាវាហួសពេលទៅហើយក្នុងការទាញកម្ពុជាវិញមករកការធ្វើតំណែងជាមួយនឹងប្រទេសបច្ចុប្បន្នលោកជាផ្សេងអាមេរិកបាទបាទបាទសូមអរគុណលោកសេងវ៉ាន់លីបាទតាមការវិភាគតាមទស្សនៈរបស់លោកគឺថានេះគេហៅថាម្យ៉ាងទៀតគេហៅថានយោបាយគុំគុំបាទគឺថាលោកធ្លាប់ធ្វើបាបខ្ញុំខ្ញុំនឹងធ្វើខ្ញុំមិនត្រូវការលោកបាទក៏ប៉ុន្តែយើងសួរថាតើប្រយោជន៍ជាតិមាតុភូមិរបស់យើងនៅត្រង់ណានោះអានឹងទៅរកឃើញបាទលោកវ៉ាន់ចាន់ឡូតតើរដ្ឋមន្ត្រីការទូតជាតិសហរដ្ឋអាមេរិកលោក Lloyd Austin នឹងជួបពិភាក្សាជាមួយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនឹងមន្ត្រីយោធាជាន់ខ្ពស់មួយចំនួនហ្នឹងបានកាយដែរហើយដូចថាបើតាមលោកវិភាគពីខាងដើមមកហើយនឹងលោកសេងម៉ាលីមានប្រសាសន៍ម៉ាញ់មិញនេះគឺថាមើលទៅដូចជាបានលទ្ធផលតិចតួចណាស់បាទដើម្បីនឹងដូចថាចង់ស្ពានមេត្រីភាពជាមួយនឹងគ្នាវិញតើលោកយល់យ៉ាងម៉េចដែរបាទតើសហរដ្ឋអាមេរិកត្រូវធ្វើយ៉ាងម៉េចតទៅទៀតអពលម្ដងទៀតលោកខាសាន់ខ្ញុំចាប់អារម្មណ៍មួយអ្វីដែលលោកខាសាន់ដឹកឡើងគឺថានៅពេលដែលបាត់បង់មួយច្បាស់ណាស់គឺត្រូវការអបសោតមួយអញ្ចឹងនៅក្នុងតំណងរវាងកម្ពុជាហើយនឹងចិនរយមានកម្ពុជានិងសហរដ្ឋអាមេរិកប៉ុណ្ណាគឺមិនខុសទេសម្រាប់ចំនួននៃប្រទេសចិនគឺធ្ងន់ជាងសហរដ្ឋអាមេរិកហើយដែលយើងឃើញថាដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីការទូតជាតិជាស្ដែងទៅគឺមិនមែនតែកម្ពុជាទេមានការជួបមួយនៅសហរដ្ឋអាមេរិកដែលមានរដ្ឋមន្ត្រីការទូតជាតិចូលរួមផងដែរហើយក៏បន្តមកកាន់កម្ពុជាប៉ុន្តែយើងតែជាមតិបាក់សំខាន់ច្រើនដែរនៅពេលដែលរដ្ឋត្រីការពាជាតិធ្វើទស្សនកិច្ចច្បាស់ណាស់គឺនៅតែចែកពាក់ព័ន្ធទៅនឹងវិស័យយោធាហើយការដែលចាប់យកនៅប្រទេសកម្ពុជាជាដំណើរទស្សនកិច្ចរយៈពេលខ្លីនេះតែណាស់គឺសហរដ្ឋអាមេរិកធ្លាប់បានបលូនពាក្យចាត់ដល់ចាស់សាហើយអំពីការពុញបរំពាក់ព័ន្ធទៅនឹងការធ្វើទំនើបកម្មកំពង់ផែសមុទ្ររៀមហើយតែកំពង់ផែនេះផ្ដល់ជំនួយពីចិនដែលមានទម្រង់ដូចទៅនឹងកំពង់ផែនៃបណ្ដាប្រទេសមួយចំនួនដែលចិនសាងសង់ដល់ដើម្បីគ្រប់គ្រងផ្នែកយោធារបស់ចិនទី1ទី2ការប្រើប្រាស់កំពង់ផែសមុទ្ររៀមមិនតាន់នៅបានរត់ចេញពីចាក់ពីកំពង់ផែរបស់សហរដ្ឋអាមេរិកផងក៏ស្រាប់តែលេចចេញនៅ Pacific Funnel ដូចខ្ញុំបានបញ្ជាក់ពីដំបូងចឹង
បាទអញ្ចឹងហើយគឺជាក់ស្ដែងអាមេរិកដើម្បីកុំឲ្យខាតជើងនិយាយថាកុំឲ្យខាតជើងជ្រុលតែមកកាន់នៅតំបន់អាស៊ីអាស៊ីនេះហើយក៏ត្រូវបន្តមកកាន់កម្ពុជាហើយក៏គាត់ជួនទៅនៅសហរដ្ឋអាមេរិកអគ្គរដ្ឋទូតអាមេរិកលោកមូស៊ីបានដល់អាណត្តិហើយដាក់មកវិញគឺលោករ៉ូបឺតហ្វុនដែនបាទអញ្ចឹងគឺយើងឃើញថាតាមមកនេះអាចមានពីរចម្រើនទី1គឺអាមេរិកក៏ចង់ស្វែងរកច្រកចេញដើម្បីស្ដារឡើងវិញនៅទំនាក់ទំនងផ្នែកយោធាក៏ដូចជាការរក្សាឲ្យបាននៅតុល្យភាពរវាងសហរដ្ឋអាមេរិកហើយនៅអាចិនជួនគឺតុល្យភាពយោធារបស់អាមេរិកក្នុងតំបន់ហើយនៅមួយទៀតក៏ទំនងជាការបញ្ជាក់ច្បាស់ដែរពីក្នុងកិច្ចការចរចាដែលប៉ុណ្ណាគឺមាននៅការចរចាដែលយើងមិនដឹងជាការចរចាសម្ងាត់ហើយក៏ជាការចរចាចំចំផងដែរអាចតពន់ទៅនឹងការព្រមបរំអំពីវត្តមានយោធាចិនក៏ដូចជាអត្តពលយោធាចិននៅកម្ពុជាហើយថ្ងៃនេះដែលជាចំណុចស្លាប់រស់របស់កម្ពុជាហើយដូចដែលយើងឃើញថារដ្ឋអំណាចគឺបានឆ្លើយតបទៅវិញតពន់ទៅនឹងការរក្សាអភិបាលឬក៏ការធ្វើដំណើរកម្មយោធានៅកម្ពុជាមិនដើម្បីគម្រាមកំហែងទៅកាន់ប្រទេសណាមួយហើយកំពុងថែឬក៏បិទបាំងនៅកម្ពុជានៅបើកចំហចំពោះបណ្ដាប្រទេសដទៃខ្ញុំគិតថាការឆ្លើយតបប្រព័ន្ធនេះគឺមិនតន់គ្រប់គ្រាន់ទេអ្វីដែលសហរដ្ឋអាមេរិកហើយនិងបណ្ដាប្រទេសដែលមានចំនួននៅក្នុងសមិទ្ធចិនខាងត្បូងឬក៏នៅប្រទេសជាមួយជាមួយចិនហ្នឹងគឺប៉ុណ្ណាចង់ឲ្យមាននៅតុល្យភាពនៃវិស័យយោធារវាងកម្ពុជាហើយនិងចិនរវាងកម្ពុជាហើយនិងសហរដ្ឋអាមេរិកខ្ញុំសូមបន្ថែមមួយខ្លីបើយើងមើលអំពីភូមិសាស្ត្រនយោបាយកម្ពុជាតូចមែនក៏ប៉ុន្តែកម្ពុជាគឺជាប្រទេសមួយបាទយើងនិយាយក្នុងអាស៊ីអាគ្នេយ៍គឺជាប្រទេសមួយដែលចិនអាចមានទំនុកចិត្តជាងគេបើយើងមើលជុំវិញប្រទេសចិនមានវៀតណាមហើយនិងបណ្ដាប្រទេសនៅអាស៊ាន4ទៀតដែលមានចំនួនជាមួយចិនពិតណាស់គឺចិននឹងមិនអាចទៅពង្រីកអធិបតេយ្យជាតិគឺវិស័យយោធានឹងបានទេហើយនៅបណ្ដាប្រទេសមួយចំនួនទៀតដែលមានចំនួនក៏ប៉ុណ្ណេះក៏ប៉ុន្តែជាប្រទេសដែលខ្លាំងខាងវិស័យសេដ្ឋកិច្ចជាប្រទេសដែលខ្លាំងខាងវិស័យយោធាហើយវិស័យយោធារបស់ប្រទេសទាំងនោះសុទ្ធសឹងតែគ្រប់គ្រងដោយបណ្ដាប្រទេសសេរីដែលមានសហរដ្ឋអាមេរិកអញ្ចឹងហើយកម្ពុជាយើងនៅក្នុងកម្ពុជាដែលជាឱកាសនៅពេលដែលទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកកំពុងតែដំកល់អចកវាក៏ជាឱកាសដែលចិនត្រូវតែចាប់យកដើម្បីរក្សាមិនឲ្យរដ្ឋអាណាចក្ររត់ផលប៉ះពាល់ឬក៏វិបត្តិដោយសារកម្មកម្មណាមួយជាពិសេសគឺពាក់ព័ន្ធទៅនឹងដំណើរការនៃការអភិវឌ្ឍប្រទេសជាតិហើយកម្ពុជាយើងឃើញកូនណែក៏ប៉ុន្តែយើងមានផ្លូវសមុទ្រយើងមានផ្លូវទឹកសាបគឺទន្លេមេគង្គយើងមានផ្លូវអាកាសបាទហើយយើងមានផ្លូវប្រកបដែលអាចឈានដល់ការពង្រីកនៅផ្លូវរដ្ឋធម្មនុញ្ញដើមអញ្ចឹងវិញមានសក្តានុពលជាឡើយហើយនឹងជាសង្ហបរិយរហូតទៅមែនប៉ុន្តែសហរដ្ឋអាមេរិកក៏មិនអាចមករំលងដែរហើយអញ្ចឹងក៏ចង់បានដែរបាទបាទសូមអរគុណលោកវ៉ាន់ចាន់ឡូតបាទបាទខ្ញុំមើលឃើញថាសហរដ្ឋអាមេរិកមហាអំណាចលោកសេរីនោះมันអាចធ្វើដូចប្រទេសចិនបានទេឧបមាថាចង់មកជានីចង់មកចាប់ដៃចង់មកសហការជិតស្និទ្ធអីយ៉ាងម៉េចយ៉ាងណាស្និទ្ធស្នាលអីជាមួយរាជអាណាចក្រកម្ពុជាវិញចិនគេធ្វើបានគេមានអ្នកជំនួញរបស់គេសិតតែក្រុមហ៊ុនរដ្ឋចេញលុយឲ្យក្រុមហ៊ុនផ្សេងផ្សេងផ្សេងមកបង្កើត business មកបង្កើតមុខរបរជំនួញវិនិយោគនៅក្នុងទឹកដីប្រទេសកម្ពុជាយើងជាមួយគ្នានឹងក៏មានក្រុមចោរក្រុមម៉ាហ្វៀដូចក្រុមអ្នកវិភាគបរទេសអ្នកឯកទេសគេមើលឃើញដូចតែយើងចឹងដែរមកបង្កចលាចលពេញប្រទេសកម្ពុជានឹងមានជាពលរដ្ឋមកតាមខ្មែរយើងខ្លះហៅថាក្រុមដាវសាមូរ៉ៃបាទមករយៈពេលមុននោះហើយដូច្នេះសហរដ្ឋអាមេរិកមិនអាចធ្វើអញ្ចឹងកើតទេលោកសេងវ៉ាន់លីដំណាក់កាលដដែលនឹងខ្ញុំចង់ជំរាបសួរលោកថាតើប្រទេសកម្ពុជាបើសហរដ្ឋអាមេរិកដែលថាចង់ស្និទ្ធស្នាលជាមួយសហរដ្ឋអាមេរិកឬក៏សហរដ្ឋអាមេរិកចង់ស្និទ្ធស្នាលជាមួយប្រទេសកម្ពុជាហ្នឹងតើសហរដ្ឋអាមេរិកគួរធ្វើយ៉ាងម៉េចដែរហើយខ្មែរគួរធ្វើប្រទេសកម្ពុជាគួរធ្វើយ៉ាងម៉េចដែរដើម្បីអាចនឹងវិលមកវិញឬមួយក៏ថាវាត្រូវតែដាច់ប៉ាត់ស្លាស់ចេញពីគ្នាអញ្ចឹងរហូតឬក៏យ៉ាងណាសម្រាប់ខ្ញុំមើលឃើញថាបើយើងនិយាយអំពីឱកាសនៃការស្ដារទំនាក់ទំនងក្នុងវិស័យយោធារវាងប្រទេសកម្ពុជាជាមួយអាមេរិកនេះខ្ញុំគិតថាឱកាសនេះតិចតួចណាស់ដោយសារតែទំនាក់ទំនងក្នុងវិស័យសន្តិសុខយោធារវាងកម្ពុជាជាមួយចិនមានភាពស៊ីជម្រៅរហូតដល់អ្នកតាមដានភូមិសាស្ត្រក៏ដូចជាអ្នកភូមិសាស្ត្រមើលឃើញថាកិច្ចសហការផ្នែកយោធានិងសន្តិសុខយ៉ាងស៊ីជម្រៅរវាងកម្ពុជាជាមួយចិនកម្ពុជាអាចត្រូវបានចិនប្រើប្រាស់ដើម្បីបម្រើយុទ្ធសាស្ត្រគំរូនយោបាយរបស់ខ្លួនឬក៏ជាយុទ្ធសាស្ត្រមួយដើម្បីតបតល់ជាមួយទៅអាមេរិកនៅក្នុងតំបន់អាស៊ានឬក៏ដូចជាដើម្បីបន្លាចប្រទេសសមាជិកអាស៊ានមួយចំនួនដែលមានការទៀមទាត់ដែលនៅតែទៀតនៅសម្បត្តិចិនខាងត្បូងក៏ប៉ុន្តែយ៉ាងណាក្តីខ្ញុំគិតថាអាមេរិកនៅតែអាចដើរតួនាទីសំខាន់នៅក្នុងវិស័យនានាហើយអានឹងជាហេតុធ្វើឲ្យដំណើរទស្សនកិច្ចរបស់លោក Voice Team លើកនេះបញ្ចេញសារឲ្យឃើញថា
អាមេរិកចាប់បានបដូរចំហររបស់ខ្លួនដោយចូលរួមសហការជាមួយកម្ពុជាប៉ុន្តែខ្ញុំគិតថាអាមេរិកថាជាអាចមានផែនការក្នុងការចូលរួមធ្វើយ៉ាងណាដើម្បីលើកកម្ពស់លំហប្រជាតៃក៏ដូចជាការគ្រប់គ្រងប្រកបដោយនីតិរដ្ឋក៏ប៉ុន្តែផែនជាមិនធ្វើដូចមុនទេមិនធ្វើបើកទូទៅលេខមុនកន្លងនេះមុនដំណើរទស្សនកិច្ចរបស់លោកលន់ឡូស៊ីនិយាយថាមកឋានសាធារណៈរបស់ជាពិសេសអ្នកជំនាញរបស់អាមេរិកគឺតែងតែចាប់កាន់កម្ពុជាអំពីការផ្ដល់មកឋានតបចិត្តទឹកក្រៀមឲ្យចាន់ចុះជើងហើយក៏ដូចជាគម្រោងនានាដែលលោកវ៉ាន់ចាន់លូតលើកមកថាជាគម្រោងដែលបំរើទៅដល់យុទ្ធសាស្ត្រធម្មសាស្ត្រនយោបាយរបស់ចិនជាដើមតែចាប់តាំងពីដំណើរទស្សនកិច្ចដំណើរទស្សនកិច្ចរបស់លោកឡូស៊ីនេះមានចំណុចមួយចំនួនដែលយើងជាអ្នកតាមដានធម្មសាស្ត្រនយោបាយគួរឲ្យលើកមកដែរគឺអាមេរិកចាប់ដើមផ្ដល់ទំនុកចិត្តដល់ការស្វែងរកលទ្ធភាពឲ្យវើលោកមានការវឹកវើលឬក៏ទស្សនយុទ្ធសាស្ត្រដើម្បីសហការក្នុងក្របខ័ណ្ឌដូចជាការបោះមីននិងអាវុធបន្តផ្ទុះឬក៏ការចូលរួមទស្សនយុទ្ធសាស្ត្រដើម្បីប្រឆាំងអំពើភេរវកម្មក៏ដូចជាចូលរួមជាមួយកម្ពុជាក្នុងការធ្វើទំនុកកម្មឬក៏បណ្ដោះបណ្ដាលបន្តយោធានៅក្នុងវិស័យសកម្មភាពរបស់អង្គការសន្តិសុខជាដើមសំណួរសុខភាពអីបានអាមេរិកហ៊ានផ្ដល់លទ្ធភាពយ៉ាងនេះដល់កម្ពុជាហើយយើងឃើញថារដ្ឋាភិបាលបច្ចុប្បន្នលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ដូចជាលោកប្រធានរដ្ឋសភាហ្នឹងហាក់បីដូចជាសบายចិត្តខ្លាំងតែចំពោះតំភ្លន់របស់លោកអេសវិនសំណួរសុខភាពតាកម្ពុជាបានអ្វីពីការបើកមានការស្ដារទំនាក់ទំនងក្នុងវិស័យយោធាឡើងវិញតែសម្រាប់ខ្ញុំខ្ញុំមើលឃើញថារដ្ឋាភិបាលបច្ចុប្បន្នសบายចិត្តដោយសារតែអាមេរិកការសិក្សាផលិតភាពក្នុងការស្ដារឡើងនៅក្នុងកិច្ចសហការភាសាយោធានេះចង់មិនចង់វាបង្ហាញពីការទទួលភាពស្របច្បាប់ទាំងបង្ការ legitimacy បង្ការភាពស្របច្បាប់របស់រដ្ឋបច្ចុប្បន្នដែលក្នុងនាមខ្លួនតាំងពីការរំលោភបាសូលឆ្នាំ2017ដាក់សម្ពាធយ៉ាងធ្ងន់ធ្ងរដល់ការរំលោភសិទ្ធិមនុស្សការរំលោភសិទ្ធិសេរីភាពនយោបាយក៏ប៉ុន្តែទៅដល់វិញចាប់ដើមស្ដារផលិតឡើងវិញនេះរដ្ឋបាលអាចប្រើប្រាស់ការស្ដារផ្នែកធនធានឡើងវិញនេះដើម្បីបំរើទៅដល់ភាពស្របច្បាប់របស់ខ្លួនអញ្ចឹងគាត់ទីមួយដែលធ្វើឲ្យរដ្ឋបាលមានថាលោកយមត្រីក៏ដូចជាលោកប្រធានបទសាសនាសบายចិត្តសួរថាតាមអាមេរិកបានអីអាមេរិកខ្ញុំគិតថាអាមេរិកបានផលប្រយោជន៍ពីចំណុចត្រង់ថាអាមេរិកអាចនឹងមានឱកាសក្នុងការចូលរួមឬក៏រក្សាភាពពាក់ព័ន្ធរបស់ខ្លួនដើម្បីប្រព្រឹត្តទៅលើកិច្ចសហការណាមួយរបស់កម្ពុជាជាមួយនឹងចិនជាពិសេសទៅលើវិស័យយោធានិងទៅលើវិស័យសន្តិសុខបើសិនជាខ្លួនផ្ដាច់ចំណាត់ក្នុងទាំងស្រុងឱកាសនៃការកែមានខុសឬក៏បាយចំណាយខុសឬទៅបានប៉ុណ្ណឹងនេះមិនច្បាស់ទេអញ្ចឹងមានការចូលរួមតាមរយៈការផ្ដល់ជាជំនួយឬក៏ស្ដាយនឹងការវគ្គផ្ដល់វគ្គបណ្ដាលអនុញ្ញាតឲ្យនិស្សិតយោធារបស់កម្ពុជាទទួលបានការបណ្ដាលបណ្ដាលឡើងវិញវាជាឱកាសក្នុងការចូលរួមរបស់អាមេរិកដើម្បីអាចទទួលបានប៉ុណ្ណឹងជាក់ច្បាស់ជាងអ្វីដែលខ្លួនឯងដាក់សម្ពាធក៏តែខ្ញុំគិតថាការសម្បត្តិរបស់លោក Lightning ក្នុងការសម្រាប់សម្រួលឲ្យមានកិច្ចសហការឡើងវិញនេះយើងមិនត្រូវមើលលោក Patrick Murphy ទេយើងគិតមើលកិច្ចរបៀបនៃការពិភាក្សាគឺសពសិនតែការចេញអំពីមន្ត្រីការទូតរបស់អាមេរិកធ្វើការរយៈពេលប្រហែលឆ្នាំកន្លងមកធ្វើបានលោក Patrick Murphy ហាក់បីដូចជាត្រូវបានជ្រើសគុណថាមានចំហកន់ខ្លួនជាមួយនឹងរដ្ឋាភិបាលធ្វើការជាមួយរដ្ឋាភិបាលហើយរហូតដល់មន្ត្រីរដ្ឋាភិបាលនៅវិទ្យាក្នុងស្រុកមើលឃើញថាជាចំហដែលគួរឲ្យសាទរទាំងដែលមុនលោកត្រូវបានតែងតាំងជាអគ្គរដ្ឋទូតនឹងលោកមានចំហតាំងទៅតាមបទលោកមានតួនាទីធំនៅក្នុងក្រសួងការបរទេសអាមេរិករហូតដល់ជា assistant ដែលជា assistant ឧបការីរងដែលទទួលបន្ទុកកិច្ចការសិបស្វិចប៉ុន្តែដោយសារតែលោកមកផ្ទាល់លោកឃើញថាឱកាសនៃការដាក់សម្ពាធកម្ពុជាតាមរិះគន់បែបសាធារណៈនោះវាមិនអំណោយផលដល់ការស្ដារប្រាក់ក្នុងនោះទេផ្ទុយទៅវិញលោកបាត់ខុនប៊ូហ្វេជំរុញឲ្យមានលំហសេរីភាពសារព័ត៌មានហើយលោកក៏បានសម្ភាសជាមួយនឹងសាព័ត៌មានក្នុងស្រុកថាចង់ឃើញរដ្ឋាភិបាលឬក៏ stakeholder ផ្សេងៗនៅថាអង្គការជាតិអន្តរជាតិដែលធ្វើការទៅលើរឿងលំហសិទ្ធិសេរីភាពនេះជំរុញកត្តាមួយខ្លាំងខ្ញុំគិតថាផ្នែកអាមេរិកមានគោលបំណងក្នុងការចូលពាក់ព័ន្ធដើម្បីជំរុញឲ្យការយល់ដឹងពាក់ព័ន្ធលំហសិទ្ធិសេរីភាពសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យមានភាពវិលមកមានអបអសារវិញដើម្បីជំរុញរបបនយោបាយឲ្យមានប្រព័ន្ធជាតិតែអបអសារក៏តែខ្ញុំគិតថាដំណាក់កំណងផ្នែកប្រទេសក្នុងផ្នែកសន្តិសុខរបស់កម្ពុជាជាអាមេរិកនេះផ្នែកជាតាមពេលទៅអាចមានភាពសង្កត់ខ្លាំងជាងអ្វីដែលលោកហាសានលើកឡើងថាផែនផលដែលពិបាកក្នុងការស្ដារទំនាក់ទំនងក្នុងវិស័យយោធារវាងកម្ពុជាជាមួយប្រទេសសេរីហ្នឹងគឺដោយសារតែអាមេរិកប្រកាន់ចំនៅគោលការណ៍ការនៃភាពរំលោភហើយនឹងបាត់ទុនទលេប៉ុន្តែខ្ញុំគិតថាក្នុងរបបនយោបាយពិភពលោកនៅពេលនេះផែនជាអាមេរិកអាចនឹងមានទស្សនៈរៀងចាក់ស្ដែងហើយ realistic ជាងណាអញ្ចឹងទំនាក់ទំនងក្នុងវិស័យយោធារវាងប្រទេសហើយតែនេះគឺសង្កត់បាទបាទបាទ real politics បាទអ្នកនាំពាក្យក្រសួងការពារជាតិប្រទេសកម្ពុជាឧត្តមសេនីយ៍ឈុំសុជាតិប្រាប់អ្នកកសែតថាប្រទេសកម្ពុជានៅតែចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតបាទយើងមិននេះទេហើយមិនបាញ់មិននៅក្នុងព័ត៌មានប្រចាំថ្ងៃរបស់យើងគឺថាចំហរបស់រាជរដ្ឋាភិបាលគឺថាបង្អួចចំហររហូតខ្យល់មកពីទិសណាក៏បាទស្រួលដែរទទួលដែរដើម្បីឲ្យឈានទៅដល់ចំណុចមួយដែលថាមិននៅដាច់ស្រយាលពីគ្នាអញ្ចឹងនោះតើរាជរដ្ឋាភិបាលវិញរាជរដ្ឋាភិបាលខ្មែរវិញត្រូវធ្វើអ្វីទៀតដើម្បីឲ្យមហាអំណាចសហរដ្ឋអាមេរិកជឿចិត្តបាទខណៈរាជរដ្ឋាភិបាលអនុញ្ញាតឲ្យចិនធ្វើនេះធ្វើនោះនៅក្នុងស្រុកខ្មែរធ្វើសម្ពាធជាមួយគ្នាទៀតផាក់សហរដ្ឋអាមេរិកចាញ់ហ្នឹងតើ
តើតើអាចវិលមកវិញបានទេលោកបនចាន់ឡូតវាអាចបាននៅក្នុងតំណែងអន្តរជាតិវាមានអ្វីខិតខេទេបាទបាទបាទហើយបាទសុំទោសខ្ញុំអត់ខិតខេបាទគ្មានអ្វីខិតខេអាចចិនអាចអន្តរជាតិបាទបាទលោកអាសានតើចិនអាចអន្តរជាតិទេជាស្ដែងចិនទោះបីជាបច្ចុប្បន្នកំពុងតែគ្រប់គ្រងកម្ពុជាយ៉ាងខ្លាំងក្លាក៏ដោយក៏ចិនត្រូវតែមានការប្រយ័ត្នប្រយែងដែរហើយជាស្ដែងយើងមើលទៅលើការដាក់អគ្គប្រធានថ្មីរបស់សហរដ្ឋអាមេរិកដែលជាមន្ត្រីចំពោះនៅក្រសួងការបរទេសហើយក៏ជាអ្នកប្រឹក្សាយោបល់ហើយរដ្ឋមន្ត្រីការបរទេសផងដែរនៅហើយគាត់ក៏ជាអ្នកតាមដានកាន់នៅក្នុងកិច្ចការអាស៊ីប៉ាស៊ីហ្វិកចាំបាត់នៅទូទាំងធំដែលកំពុងគឺលោក Robert Fondener បាទចឹងបន្ទាប់ពីសហរដ្ឋអាមេរិកគាត់ជួលនៅអគ្គប្រធានថ្មីរបស់កម្ពុជាយើងឃើញថាចឹងលោក Wang Wenbin ដែលពីមុនជាអ្នកនាំពាក្យក្រសួងការបរទេសចិនហើយក៏ធ្លាប់ជាអតីតអគ្គប្រធាននៅបណ្ដាប្រទេសមួយចំនួនដែរហើយលោកទី2នេះគឺសុទ្ធសឹងតែជាអ្នកវាយប្រហារចំចំបើលោកហ្វូដិនគឺជាអ្នកវាយប្រហារចិនចំចំហើយលោកវ៉ូវិនដិនក៏ជាអ្នកយើងឃើញសារទៅគាត់មិនស្រួលដែរក្នុងការវាយប្រហារគ្នាទៅវិញទៅមកអញ្ចឹងឥឡូវនេះទី2កំពុងតែមកជួបគ្នានៅលើទឹកដីកម្ពុជាហើយជាចំហររបស់ពីសហរដ្ឋអាមេរិកយើងឃើញមាននៅការប្រញ្ញាចិត្តទៅលើកម្មភពមួយចំនួនទីមួយគឺពាក់ព័ន្ធទៅនឹងការស្ដារឡើងវិញនៃប្រជាធិបតេយ្យដែលលោកមកឃើញថាកំពុងតែដាំគាត់ចប់នោះទី2គឺមានកម្មភពជាក់លាក់ពាក់ព័ន្ធទៅនឹងលោកកឹមសុខាបញ្ញាឈឹមស៊ីធូបញ្ញាសេងយារីហើយបន្ថែមចុងក្រោយនោះគឺពាក់ព័ន្ធទៅនឹងបញ្ហាពួកថៃស្មាតរៀនអញ្ចឹងយើងនឹងរួមចាំមើលបងប្អូនគ្នាអំពីវត្តមាននៃអគ្គរដ្ឋទូតទីលោកសាមញ្ញរបស់សហរដ្ឋនេះហើយក៏យើងនឹងរួមចាំមើលអំពីភាគីចិនពីលោកវ៉ូវិនដែនកថាចិននឹងមានកម្មភពយ៉ាងណាសម្រាប់អគ្គរដ្ឋទូតថ្មីនៃកម្ពុជានៅកាន់តែបន្ថែមការគ្រប់គ្រងមកកាន់កម្ពុជាដើម្បីឲ្យកម្ពុជានឹងមានឱកាសនៅក្នុងការងាកចេញពីកំឡងរបស់ចិនឬក៏សហរដ្ឋអាមេរិកអាចនៅទាញឲ្យកម្ពុជាចូលក្នុងកំឡងមួយដែលដើរស្របតាមស្មារតីនៃកិច្ចប្រឹងប្រែងទីក្រុងប៉ារីសហើយដល់ស្មារតីនៃរដ្ឋធម្មនុញ្ញកម្ពុជាដែលយកសារអាជីវកម្មតែនឹងជាកម្ពុជានឹងបានអនុញ្ញាតឲ្យមានវត្តមានកងទ័ពប្រទេសនៅលើទឹកដីកម្ពុជាដើម្បីប្រឆាំងប្រឆាំងទៅនឹងប្រទេសណាមួយដែរបាទបាទបាទលោកតាមដែលខ្ញុំឃើញព័ត៌មានផ្សព្វផ្សាយថ្មីថ្មីនេះគឺថាលោករដ្ឋមន្ត្រី Lloyd Austin ថ្លែងថាលោកបានជួបជាមួយនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលសុទ្ធសឹងតែចេញពីមន្ទីរសភាយោធាសហរដ្ឋអាមេរិក West Point ដូចគ្នាព្រោះថាជំនាន់មុនជំនាន់ក្រោយបាទលោក Lloyd Austin ចេញនៅឆ្នាំ1975បាទលោកថាលោកបានពិភាក្សាអំពីបញ្ហាចង់ឲ្យមានការវឹកវើសម្ពាធជាមួយគ្នារៀនសូត្រពីគ្នាទៅវិញទៅមកក្នុងបេសកកម្មប្រឆាំងគ្រឿងញៀនភេរអំពើភេរវកម្មនិងរក្សាសន្តិសុខអង្គការសហប្រជាជាតិជាដើមឡើយតើគោលបំណងសហរដ្ឋអាមេរិកនិងគោលបំណងចិនអាចប៉ះទង្គិចផលប្រយោជន៍គ្នាទេនៅលើទឹកដីខ្មែរហើយបើសហរដ្ឋអាមេរិកគ្រាន់តែចង់បានប៉ុណ្ណឹងតើមានតុល្យភាពយោធានយោបាយយោធារវាង3ប្រទេសនឹងទេលោកសេងវ៉ាន់លីការដែលអាមេរិកជាផ្សេងលោកឡូស្ទីនគាត់វិភាសាដើម្បីធ្វើម៉េចជាយានជំរុញស្នាតំណងតាមរយៈការបើកឱកាសឲ្យមានការចូលសម្ភាសន៍រួមគ្នាក្នុងបបហេតុដូចជាមនុស្សធម៌ផ្សេងៗឬក៏ការផ្តល់ឱកាសប្រតិភពដល់មន្ត្រីយោធារបស់កម្ពុជាទៅបានការបដិបត្តិស្នាវិស្វកម្មជាដើមនេះគឺថាវាអត់មានអីទៅបង្កើតឲ្យមានដំណោះរវាងកម្ពុជាជាមួយចិនឡើយដោយសារតែយើងដឹងថាតំណែងក្នុងកិច្ចសម្បត្តិការយោធារវាងកម្ពុជាក្នុងវិស័យដែលលោកបានស្ទានលើកឡើងនេះគឺវាអត់ប៉ះពាល់ដល់ឥទ្ធិពលរបស់របបនយោបាយបច្ចុប្បន្នទេក៏បំណងធំនៃការធ្វើកិច្ចសហការផ្នែកសន្តិសុខយោធាឬក៏កិច្ចសម្បត្តិការផ្នែកសេដ្ឋកិច្ចរវាងកម្ពុជាជាមួយចិនកម្ពុជារបបទេនេះក៏បំណងសំខាន់បំផុតពីរយ៉ាងទី1គឺការធ្វើយ៉ាងណាដើម្បីឲ្យរបបនយោបាយបច្ចុប្បន្ននេះរស់មានជីវិតហើយរេជីម survival ចំណុចទី2គឺដើម្បីធ្វើឲ្យរដ្ឋាភិបាលដែលដឹកនាំដោយគណបកបច្ចុប្បន្ននេះក្តោបក្តោបអំណាចបាត់មុខតំណែងតំណងរបស់កម្ពុជាជាមួយនឹងប្រទេសមហាអំណាចណាមួយក៏ដោយបើសិនអាចបំរើផលប្រយោជន៍ពីរនេះបានរដ្ឋាភិបាលបច្ចុប្បន្ននឹងធ្វើមូលហេតុនៃកិច្ចសហការគ្រប់វិស័យសិទ្ធិជំរុញគ្រប់វិស័យរវាងកម្ពុជាជាមួយចិនគឺដោយសារតែចិនឆ្លើយតបជាមួយនឹងបំណងប្រាថ្នាពីរយ៉ាងនេះដូច្នេះខ្ញុំជឿថាកិច្ចសហការដែលលោកឡូស៊ីនលើកឡើងវាជាកិច្ចសហការបែបស្រាលវាអត់ដល់ផលប្រយោជន៍ខ្លាំងដល់រដ្ឋាភិបាលបច្ចុប្បន្នទេក្នុងការផ្ដល់ផលប្រយោជន៍ជាក្របខ័ណ្ឌបង្កើតឲ្យមានអំពើពុករលួយគឺតិចតួចសម្រាប់ជំនួយបែបហ្នឹងបាទអញ្ចឹងវាឆ្លើយតបនឹងយន្តសាស្ត្រការធ្វើបន្តកម្មទំនាក់ទំនងរបស់រដ្ឋាភិបាលបច្ចុប្បន្នក្នុងការពង្រីកវិសាលភាពទំនាក់ទំនងការបរទេសរបស់ខ្លួនជាមួយប្រទេសទូទាំងពិភពលោកហើយរដ្ឋាភិបាលបច្ចុប្បន្នសាទរនៅពេលដែលអាមេរិកមានដំណងក្នុងការស្នើទំនាក់ទំនងតាមរយៈការវឹកវើហ្នឹងក៏ប៉ុន្តែទំនាក់ទំនងក្នុងវិស័យនានារវាងកម្ពុជាជាមួយចិនជាទំនាក់ទំនងដែលផ្ដល់ផលប្រយោជន៍រដ្ឋាភិបាលក្តោបដាប់អំណាចបាត់មុខហើយក
ការពារដល់គណៈបកដែលមានគណិតទុយណាមួយឬចលនាណាមួយដែលអាចរារាំងឬក៏ប៉ះពាល់បង្កហានិភ័យដល់ការគ្រប់គ្រងរបស់បច្ចុប្បន្នដូច្នេះអ្វីដែលរដ្ឋាភិបាលកម្ពុជាធ្វើកន្លងមកនេះចិនខ្ញុំគិតថាគាត់មានទំនុកចិត្តខ្ពស់គាត់ដឹងថាគណៈតំណងក្នុងកិច្ចសហការរវាងកម្ពុជាជាមួយចិនមានភាពស៊ីចម្រុះណាហើយអ្វីដែលរដ្ឋាភិបាលបច្ចុប្បន្នព្យាយាមធ្វើដំណើរទស្សនកិច្ចនៅក្រៅប្រទេសចូលរួមកិច្ចប្រជុំពហុភាគីត្រីភាគីចាត់តុកភាគីនៅឯកភាគីចម្ដាំធ្វើពិធីចម្ដាំសុទ្ធតែចូលក្នុងកម្មណងដើម្បីធ្វើប្រកាសគណៈតំណងដើម្បីកិច្ចពីការរិះគន់ពីប្រទេសទូទាំងពិភពលោកថាកម្ពុជាផ្ដោតសំខាន់លើតំណងរបស់ខ្លួនជាមួយនឹងប្រទេសចិនដែរយ៉ាងតែការធ្វើដំណាក់ក្នុងបែបនេះវានឹងផ្ដល់មុខមាត់ដល់រដ្ឋាភិបាលបច្ចុប្បន្នដោយខ្ញុំលើកឡើងតាមព័ត៌មានលោកស្ទីនផ្ដល់ឱកាសសិក្សារបីធ្វើកន្លងតាមដំណាក់នោះគឺរដ្ឋាភិបាលទៅអស់ដោយសារតែចង់ចង់វាជាចំហដែលគ្រប់គ្រងដល់ភាពស្របច្បាប់របស់រដ្ឋាភិបាលបច្ចុប្បន្នហើយរដ្ឋាភិបាលបច្ចុប្បន្នក៏អាចបន្តធ្វើទៅបុកម្នេញធ្វើបាបឬក៏ដាក់សម្ពាធរដ្ឋបិទលំហនយោបាយតាមដែលខ្លួនឯងអាចធ្វើទៅបានយើងក៏មានដំណាក់ដំណងចិត្តជាមួយចិនរដ្ឋាភិបាលបច្ចុប្បន្នអាចស្រាប់អំណាចបានប៉ុណ្ណឹងផងហើយចម្រាន់តែការធ្វើប្រកាន់ដំណាក់ដំណងរបស់ខ្លួនជោគជ័យហើយប្រកាន់ហាមអំណាចដែលធ្លាប់តែដាក់តាមកម្មវិធីខ្លួនត្រង់ត្រង់ហើយមកចូលរួមដើម្បីបង្កើតមានកិច្ចសហការឡើងវិញវាជាចំណុចមួយដែលរដ្ឋាភិបាលបច្ចុប្បន្នជោគជ័យបាទតែសម្រាប់ប្រយោជន៍ណាគេបាទតែនេះសម្រួលសម្រាប់ប្រយោជន៍ណាគេគឺការរួមរស់ជាមួយរបស់របបនយោបាយការបន្តស្ដាប់ផ្ដល់អំណាចកម្ពុជាដោយប្រាជ្ញានិយមដែរដែរបាទប៉ុន្តែបាទតែកទៅនឹងចំណុចនឹងប្រហែលជាអ្នកដឹកនាំខ្មែរយើងក៏ចង់បានដែរមិនមែនចង់បានទេប៉ុន្តែខ្ញុំចង់ជម្រាបសួរថាតើចិនគេសប្បាយចិត្តទេហើយបើចិនមិនសប្បាយចិត្តនៅពេលដែលយើងរស់ដោយសារចិនឬក៏ជួយចិនជួយសន្តិសុខហ្នឹងតើយើងធ្វើអីត្រូវប្រយ័ត្នប្រយែងខ្លាចគេអន់ចិត្តទេលោកវ៉ុនអាលោកសេងម៉ាលីខ្ញុំគិតថារាល់តំណងរបស់កម្ពុជាជាមួយប្រទេសហាមអំណាចក្រៅពីចិនជាពិសេសជាមួយនឹងអាមេរិកជាមួយនឹងជប៉ុនជាមួយសម្ព័ន្ធមួយអាមេរិកដែលមានចំហផ្ទុយក្នុងយុទ្ធសាស្ត្រគំសាសនយោបាយរបស់ចិនគេខ្ញុំគិតថាមានការសម្រាប់សង្វល់ខ្ញុំគិតថាខ្ញុំតាមការវិភាគតាមការតាមនេះគិតថាមានការតំណងរវាងមន្ត្រីចាំប្រដ្ឋកម្ពុជាជាមួយនឹងភាគីចិនដូច្នេះអាកិច្ចសហការខ្ញុំគិតថាកម្រិតនៃកិច្ចសហការគឺមានកម្រិតដែលធ្វើឲ្យភាគីចិនគាត់មានទំនុកចិត្តលើកឡើងតែធ្វើសម្ញុតយោធាទ្រង់ព្រេធំដូចចិនដោយសម្ញុតយោធាកាលពីថ្ងៃនេះមានកាលពីថ្ងៃនេះមានការសម្ញុតយោធាលើកោហើយនឹងលើដែនទឹកហើយប្រើអាវុធធ្ងន់ធ្ងរប្រើអាវុធទំនើបអាហ្នឹងបានបង្កការភ័យបារម្ភហើយអាចនឹងតំណងកម្ពុជាជាមួយចិនមានភាពអកម្មកោគំតែខ្ញុំគិតថានៅក្នុងកាលៈទេសៈពេលនេះវាតរួចទេវាតរួចតារាបណាលោកអតីតយមត្រៃហ៊ុនសែននៅតែនៅពីក្រោយចង្កូតនយោបាយបច្ចុប្បន្នតំណងក្នុងវិស័យសន្តិសុខយោធារវាងកម្ពុជាជាមួយអាមេរិកខ្ញុំគិតថាពិបាកក្នុងការស្ដារឡើងវិញបាទក្នុងកម្រិតមួយតូចតាចដែលថាអាមេរិកអាចចង់រក្សាវត្តមានរបស់ខ្លួននៅក្នុងនយោបាយសេដ្ឋកិច្ចក៏ផ្នែកខាងសង្គមវិជ្ជាដើមក៏ប៉ុន្តែឲ្យរុញដល់តំណងមួយដែលមានភាពចិត្តដិតខ្លាំងចឹងនេះខ្ញុំគិតថាតែជាតម្រូវទេតារាបណាអតីតរបស់លោកយមត្រៃនៅតែមានលោកអតីតយមត្រៃនៅតែមានបាទបាទបាទលោកវ៉ាន់ចាន់ឡូតខ្ញុំសូមរំលឹកខ្លួនខ្ញុំហើយនឹងខ្មែរដទៃទៀតម្ដងទៀតថាប្រទេសកម្ពុជាយើងក្នុងប្រវត្តិសាស្ត្រធ្លាប់មានបញ្ហាជាមួយមហាអំណាចធំតូចម្ដងពីរដងហើយក្នុងរយៈពេល50ឆ្នាំ50 60ឆ្នាំព្រោះតែគោលនយោបាយអព្យាក្រឹតត្រេតត្រូតត្រេតត្រូតអត់នៅអព្យាក្រឹតនឹងទេគឺត្រេតត្រូតក្នុងទសវត្ស1950និង1960រហូតឈានទៅផ្ដាច់ចំណងផ្លូវទូតជាមួយសហរដ្ឋអាមេរិកនៅថ្ងៃទី3ខែឧសភាឆ្នាំ1965 6ខែក្រោយមករាជរដ្ឋាភិបាលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមកន្តុលក្រោមព្រះអគ្គមេធិសម្ដេចព្រះប្រមុខរដ្ឋនរោត្តមសីហនុបញ្ជូននរោត្តមសេនីយ៍លន់នល់ទៅចុះកិច្ចព្រមព្រៀងយកជំនួយយោធាចិននៅថ្ងៃ25ខែវិច្ឆិកាឆ្នាំ1965បាទ6ខែក្រោយមកលោកវ៉ាន់ចាន់ឡូតតើលោកអាចគិតឃើញថាខ្មែរយើងអ្នកដឹកនាំយើងហ្នឹងដែលមានអ្នកវិភាគឯកទេសដែលថាគេថាអ្នកមេដឹកនាំត្រួសត្រាយខុសមករយៈកាលមកហ្នឹងតើខ្មែរយើងដើរចូលកន្លងចាស់ហើយគ្រោះថ្នាក់ទេតែក្រៅតែពីបញ្ហានៃមេដឹកនាំយើងឃើញថាតែប៉ុន្តែនៅបញ្ហាសេដ្ឋកិច្ចក៏កម្ពុជាមិនតាន់រឹងមាំមិនតាន់ខ្លាំងខ្លាដែរអញ្ចឹងកត្តាទីនេះគឺវាអាស្រ័យគ្នាយើងមើលកាលពីសម័យដើមអតីតកាលកម្ពុជានៅសម្បូរពោពេញហើយសេដ្ឋកិច្ចយើងអាចថាប្រសើរជាងនេះផងស្ថានភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋតែប្រាក់ខែនៃការប្រមូលនេះប្រសើរជាងនេះផងប៉ុន្តែយើងនៅតែមិនអាចគេចផុតអំពីការប្រតិទុងអត្តពលនយោបាយអញ្ចឹងជាខ្លីកន្លែងនេះខ្ញុំគិតថាអ្នកដឹកនាំចង់ថ្មីនេះគួរតែពិនិត្យឡើងវិញផងដែរទៅលើគោលការណ៍អព្យាក្រឹតឬក៏នយោបាយអព្យាក្រឹតរបស់កម្ពុជានៅលើឆាកអន្តរជាតិយើងគួរតែអព្យាក្រឹតក្នុងរង្វង់បណ្ណាឧទាហរណ៍ថាយើងគួរតែអព្យាក្រឹតក្នុងបញ្ហាយោធាក៏ប៉ុន្តែបើសិនជាពាក់ព័ន្ធទៅនឹងគោលការណ៍ទៅនយោបាយកម្ពុជាទំនោរជាមិនអាចអាជាក្រកតាទេពីព្រោះរដ្ឋកម្ពុជាចែកច្បាស់ណាស់គឺយើងត្រូវដើរតាមគោលការណ៍ជាតិប្រតិ័យ
បាទដូច្នេះកម្ពុជាមិនគួរនឹងចរិតនៅរបៀបរបបនៃការគ្រប់គ្រងបែបអតីតកាលដែលនាំឲ្យមានការឈឺចាប់ក្នុងចំណោមខ្មែរនិងខ្មែរដែលធ្វើឲ្យមានភាពទីខ្មែរត្រូវរងការប្រព្រឹត្តអំពីការដឹកនាំនៃអ្នកកំពុងតាមអំណាចខ្មែរទេអញ្ចឹងបែបនេះយើងគួរតែពិនិត្យមើលឡើងវិញទៅនឹងបញ្ហាគោលការណ៍ជាប្រភពរបស់ខ្លួនហើយកម្ពុជាបើសិនជាយើងអាចធ្វើទៅបានខ្ញុំឧទាហរណ៍ថាយុត្តាដែលយើងមានដំណើរការសេដ្ឋកិច្ចពីខាងខ្លះដូចសង្គមហាមរៃយើងមាននៅកម្លាំងយោធាសាធារណៈទំនើបទំនើបដូចសង្គមហាមរៃយើងមាននៅជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋប្រសើរប្រាក់ចំណូលខ្ពស់ពលរដ្ឋគឺថារស់នៅដោយគុណភាពរស់នៅដោយមិនព្រួយបារម្ភប៉ុន្តែយើងទៅបែបនេះទៅយើងអាចគណនេបានថាយើងអាចរក្សានៅគោលការណ៍អភិវឌ្ឍន៍គ្រប់ផ្នែកបានប៉ុន្តែនៅបច្ចុប្បន្នខ្ញុំជឿថាមិនអាចទេហើយជាចម្លើយចិត្តដែលយើងមានតាក់តាំងច្បាស់លាស់ភាពអភិវឌ្ឍន៍របស់កម្ពុជាកំពុងតែត្រូវបានបាត់បង់បណ្ដាបណ្ដាហើយដែលកំពុងតែធ្លាក់ទៅរកកន្លងនៃបញ្ហាអតីតកាលហើយយើងគួរដឹងថាកិច្ចការនេះសប្ដាហ៍នេះក្រៅតែពីតំបន់មជ្ឈមណ្ឌលតំបន់របស់ជុំសេងតំបន់ក្តៅក៏ស្ថិតនៅនៅអាស៊ីអាគ្នេយ៍ដែរដូចយើងឃើញនៅប្រទេសមីយ៉ាន់ម៉ាកំពុងតែធ្លាក់ទៅក្នុងវិបត្តិសង្គ្រាមស៊ីវិលបាទហើយកម្ពុជាក៏នៅត្រូវត្រៀមខ្លួននៅក្នុងស្ថានភាពដែលអញ្ចឹងកំពុងតែគិតចេញពីការឡោមព័ទ្ធរបស់សហរដ្ឋអាមេរិកនិងសហព័ន្ធអឺដូច្នេះវាត្រូវការនៅតាសម្រាប់ចិត្តមួយច្បាស់លាស់ប៉ុន្តែយើងមានសុទ្ធប្រតិនិយមតិចតួមែនតើដោយសារតែការសម្រេចចិត្តរបស់អ្នកដឹកនាំឲ្យតម្លៃទៅដល់ផលប្រយោជន៍នៃអំណាចផលប្រយោជន៍នៃបាក់ពួករបស់ខ្លួនច្រើនជាងផលប្រយោជន៍របស់ជាតិដែលអាចតាមកម្លោគោលការណ៍ជាតិតៃហ្នឹងបាទបាទលោកវ៉ុនចាន់លូតលោកសេងវ៉ាន់លីខ្ញុំសូមអរគុណលោកទាំងពីររូបបាទដែលមកផ្ដល់គំនិតចែករំលែកបទពិសោធន៍ការចេះដឹងបាទការស្រាវជ្រាវដល់ទស្សនិកជនយើងដល់ពលរដ្ឋខ្មែរយើងបាទសង្ឃឹមថានឹងជួបគ្នានៅក្នុងកម្មវិធីលើកក្រោយទៀតបាទសូមអរគុណហើយសូមជម្រាបលាតែប៉ុណ្្នឹងបាទបាទអរគុណបាទបាទលោកលេបាទបាទសូមជូនពរបាទ